រដ្ឋមន្ត្រីចិនទទួលបន្ទុកកិច្ចការស៊ីវិលលោកលីលីហ្គោគឺជារដ្ឋមន្ត្រីជាន់ខ្ពស់ទីមួយហើយរបស់ប្រទេសចិនដែលបានដាក់ជើងជាន់ទឹកដីជប៉ុននៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះ3ឆ្នាំមកហើយដែលតំណែងទំនងចិននិងជប៉ុនបានចុះល្អកកក្នុងគ្នាចាប់តាំងពីប្រទេសទាំងពីរបានចូលគ្រប់គ្រងដឹកនាំដោយមេដឹកនាំជាតិនិយម លោករដ្ឋមន្ត្រីចិនមានវត្តមាននៅក្នុងប្រទេសជប៉ុនដើម្បីចូលរួមនៅក្នុងសន្និសីទអន្តរជាតិដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិតាំងតែពីថ្ងៃសៅរ៍នៅក្នុងជំនួបទ្វេភាគីក្រៅក្របខ័ណ្ឌសន្និសីទអន្តរជាតិរដ្ឋមន្ត្រីជប៉ុនលោកស្រីអេរីកូយ៉ាម៉ាតានីបានថ្លែងអំណរគុណប្រទេសចិនដែលបានជួយប្រទេសជប៉ុននៅក្នុងគ្រាដែលជប៉ុនបានរងគ្រោះដោយគ្រោះមហន្តរាយធម្មជាតិបង្កឡើងដោយគ្រោះរញ្ជួយដីហើយនិងលោកយ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលជប៉ុនក្នុងកិច្ចពិភាក្សាអន្តរជាតិដែលបានបង្កើតឡើងដោយរដ្ឋាភិបាលជប៉ុនគឺនៅក្នុងកិច្ចពិភាក្សាពីគ្រោះធម្មជាតិនេះហើយ រដ្ឋមន្ត្រីចិននិងជប៉ុនហាក់និយាយចុះសម្រុងគ្នារដ្ឋមន្ត្រីជប៉ុននៅបានបង្ហាញក្តីប្រាថ្នារបស់លោកស្រីដែលចង់ឲ្យមាននៅក្នុងឆ្នាំនេះនៅជំនួបត្រីភាគីជប៉ុនចិនហើយនិងកូរ៉េខាងត្បូងដើម្បីនិយាយពីគ្រោះមហន្តរាយធម្មជាតិរដ្ឋមន្ត្រីជាន់ខ្ពស់ចិននិងជប៉ុនផ្ដោតនិយាយតែពីការសហការគ្នានៅក្នុងរឿងទប់ស្កាត់គ្រោះធម្មជាតិក៏ប៉ុន្តែគ្មានលើកនិយាយពីភាពតានតឹងរវាងប្រទេសទាំងពីរទេ ជប៉ុនជាមួយនឹងប្រទេសជិតខាងចិននិងកូរ៉េខាងត្បូងនៅតែបន្តមើលមុខគ្នាមិនចំដោយសារតែចំនួនពីអតីតកាលនៅក្នុងសម័យសង្គ្រាមលោកលើកទី2ជប៉ុនចិនហើយនិងកូរ៉េខាងត្បូងធ្លាប់ចង់បានចំនួនត្រីភាគីរវាងរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទាំងបីដែលនឹងអាចបើកផ្លូវទៅដល់ចំនួនត្រីភាគីរបស់មេដឹកនាំកម្ពុជារបស់ចិននិងជប៉ុនហើយនិងកូរ៉េខាងត្បូងបន្តទៅទៀតសូមបញ្ជាក់ថាការពីថ្ងៃអាទិត្យនៅក្នុងសន្និសីទកាសែ
ក៏ប៉ុន្តែលោកបានបញ្ជាក់ថាប្រសិនបើមេដឹកនាំជប៉ុនហ៊ានប្រឈមមុខទទួលស្គាល់ប្រវត្តិសាស្ត្រដែលខ្លួនធ្លាប់ធ្វើទៅលើប្រជាជនចិននោះចិននិងជប៉ុននឹងមានឱកាសច្រើនដើម្បីកែលម្អទំនាក់ទំនងល្អប្រសើរនឹងគ្នាឡើងវិញ